សូមលំអរកាយគោរពជំរាបសួរពុកម៉ែបងប្អូនជាទីគោរពរាប់អានសួស្តីប្រិយមិត្តចង់ដឹងទេជាទីស្នេហាសូមស្វាគមន៍ជាថ្មីម្ដងទៀតមកកាន់ Channel ចង់ដឹងទេតើវេលាថ្មនេះពុកម៉ែបងប្អូនកំពុងតែធ្វើអ្វីដែរតើពុកម៉ែបងប្អូនសុខសប្បាយជាទេចំណែកខាងខ្ញុំឯនេះមិនសូវជាសុខទេត្បិត COVID នៅជុំវិញផ្ទះហើយឥឡូវនេះពិបាកចេញក្រៅរោគចំណូលណាស់ប៉ុន្តែមិនអ្វីទេ admin នៅតែប្រឹងប្រែងព្យាយាមចំណាយពេលវេលាដើម្បីពុកម៉ែបងប្អូនសូមផ្ញើសេចក្តីនឹករលឹកនេះទៅកាន់ពុកម៉ែបងប្អូនដែលនៅក្នុងស្រុកក៏ដូចជានៅក្រៅប្រទេសផងដែររាត្រីស្ងាត់ខ្យល់ផាត់ប៉ះអារម្មណ៍នាំចិត្តគំនិតនឹកឃើញទៅដល់វីដេអូមួយដែលតាក់ទងទៅនឹងអត្ថប្រយោជន៍របស់ Fiber តើពុកម៉ែបងប្អូនមានដែលឆ្ងល់ទេថាហេតុអ្វីបានជា Fiber មានភាពល្បីល្បាញខ្លាំងម្ល៉េះថ្ងៃនេះចង់ដឹងទេសូមចូលខ្លួនមកអត្ថាធិប្បាយអំពីអត្ថប្រយោជន៍របស់ Fiber មុននឹងទស្សនាសូមពុកម៉ែបងប្អូនដែលទើបតែអញ្ជើញមកថ្មីមេត្តាជួយចុច Subscribe និងដាក់សញ្ញារូបកណ្ដឹងដើម្បីយើងមានឱកាសជួបគ្នានៅថ្ងៃស្អែកបន្តទៀតហើយប្រសិនបើពុកម៉ែបងប្អូនយល់ថាខ្លឹមសារនៃវីដេអូនេះមានអត្ថប្រយោជន៍ល្អនោះសូមពុកម៉ែបងប្អូនធ្វើការចែករំលែកទៅកាន់មនុស្សជាទីស្រឡាញ់ជាពិសេសប្រសិនបើពុកម៉ែបងប្អូនចង់ support admin ខ្ញុំបាទនឹងដាក់លេខ account ABA នៅខាងក្រោមវីដេអូ admin សូមថ្លែងអំណរគុណទុកជាមុនបាទខ្ញុំដូចជានិយាយច្រើនបន្តិចហើយតោះដើម្បីកុំឲ្យពុកម៉ែបងប្អូនរងចាំយូរយើងទៅបន្ធូរអារម្មណ៍ជាមួយនឹងបទភ្លេងអមជាមួយនឹងខ្លឹមសារអត្ថបទដែលតាក់ទងទៅនឹងអត្ថប្រយោជន៍របស់ Fiber ទាំងអស់គ្នា Fiber ជាផ្លែឈើដ៏ពេញនិយមខ្លាំងនៅប្រទេសកម្ពុជាយើងនារយៈកាលប៉ុន្មានឆ្នាំចុងក្រោយនេះតើរុក្ខជាតិមួយប្រភេទនេះមានប្រភពមកពីណាហេតុអ្វីបានជាអ្នកឯកទេសចំណីអាហារណែនាំឲ្យបរិភោគ Fiber នេះតើវាមានគុណប្រយោជន៍យ៉ាងណាខ្លះសម្រាប់សុខភាពនោះជាការពិតណាស់ Fiber គឺជារុក្ខជាតិហូបផ្លែមួយប្រភេទដែលមានដើមកំណើតនៅប្រទេសមិចស៊ិចបន្ទាប់មកក៏មានការរីកដុះដាលជុំវិញពិភពលោកតែម្ដងពលរដ្ឋមិចស៊ិចយក Fiber នេះសម្រាប់ធ្វើជាម្ហូបអាហារទាំងផ្លែទាំងស្លឹកចំណែកប្រជាជនអាមេរិកវិញគេតែងតែប្រើសម្រាប់មូជាស៊ូស៊ីឯប្រេស៊ីលយកមកធ្វើបង្អែមជនជាតិបារាំងប្រើជាអាហារសម្រាប់ញ៉ាំសម្រាប់បន្ទាប់បន្សំរីឯជនជាតិម៉ារ៉ុកវិញយក Fiber មកធ្វើជាភេសជ្ជៈជាដើមតាមរយៈលក្ខណៈខាងក្រៅយើងសង្កេតឃើញថា Fiber គឺមានសាច់ទន់និងសម្បូរទៅដោយជាតិខ្លាញ់តាមការពិតអ្នកជំនាញប្រាប់ថាការបរិភោគ Fiber នេះច្រើនមិនបានប៉ះពាល់ទៅដល់សុខភាពទេគឺវាមានតែផ្ដល់ផលប្រយោជន៍ទៅដល់សុខភាពនិងថែមទាំងបានចូលរួមចំណែកសម្រួលអត្រាជាតិខ្លាញ់នៅក្នុងឈាមឲ្យបានប្រសើរឡើងដោយចេះបែងចែកបង្កើតជាតិកូឡេស្តេរ៉ុលល្អនិងបញ្ចុះកូឡេស្តេរ៉ុលអាក្រក់ជាងនេះទៅទៀត Fiber គឺជាផ្លែឈើស្រស់មួយប្រភេទដែលមានផ្ទុកជាតិស្ករត្រឹមតែ2ក្រាមនៅក្នុង100ក្រាមនៃផ្លែឈើតែប៉ុណ្ណោះជាទូទៅជាមធ្យមផ្លែឈើផ្សេងៗគឺមានរហូតដល់10ក្រាមនៅក្នុងផ្លែទម្ងន់1ខាំ Fiber សម្បូរខ្លាញ់តែល្អ Fiber គឺជាអាហារដែលមានសារធាតុចិញ្ចឹមខ្ពស់ជាងផ្លែឈើដទៃនិងអាហារដទៃប្រពៃបំផុតសម្រាប់អ្នកដែលចង់តមធ្វើរបបអាហារដើម្បីសុខភាពជាមួយនឹងកម្រិតជាតិកាឡូរីខ្ពស់អត្រាជាតិខ្លាញ់ច្រើនមានកម្រិតអាហាររូបត្ថម្ភខ្ពស់ Fiber គួរតែត្រូវបានគេចាត់បញ្ចូលនៅក្នុងបញ្ជីខ្មៅនៃក្រុមអាហារគ្រោះថ្នាក់ដ៏គួរឲ្យជៀសវាងតែនេះជាគំនិតខុសស្រឡះអ្នកឯកទេសនិងអ្នកជំនាញផ្នែករបបអាហារសម័យបច្ចុប្បន្នបែរជានាំនិងបង្ហាត់បង្រៀនយើងឲ្យស្គាល់និងចូលចិត្តទទួលទានអាហារ Fiber ទៅវិញព្រោះអាហារដែលល្អឥតខ្ចោះសម្រាប់សុខភាពមិនគួរមើលរំលងនិងខកខានមិនបរិភោគឡើយ Fiber គឺជាប្រភពផ្គត់ផ្គង់សារធាតុប៉ូតាស្យូម Folate អាស៊ីតបង់កូតេនិក វីតាមីន B5 និងក្លុយតាឡេចុងជាពិសេសទៅទៀត Fiber សម្បូរខ្លាំងណាស់ទៅដោយសារធាតុសរសៃនិងសារធាតុខ្លាញ់មិនឆ្អែតល្អបំផុតសម្រាប់សរីរាង្គកាយរបស់មនុស្ស Fiber ជួយរក្សាទម្ងន់ជាការពិតណាស់ Fiber មួយផ្លែផ្ដល់ជាតិអាស៊ីតខ្លាញ់អូមេហ្គា9ដល់ទៅ30ក្រាមអាស៊ីតខ្លាញ់អូមេហ្គា9នេះជាប្រភេទខ្លាញ់ដែលជាអ្នកចាត់ចែងផ្គត់ផ្គង់អាការៈឃ្លាននិងចំណង់អាហារផ្សេងៗFiber អាចជួយថ្លើមឲ្យបំប្លែងសារធាតុខ្លាញ់រួចរំលាយចោលបានយ៉ាងមានប្រសិទ្ធភាពការសិក្សារបស់សាកលវិទ្យាល័យ Riverside នៅកាលីហ្វ័រញ៉ាបានបង្ហាញរបបកំហើញរបស់ខ្លួនថាគេអាចស្រកទម្ងន់បានទៅដល់5គីឡូក្រាមនៅក្នុងរយៈពេល2ខែដោយគ្រាន់តែទទួលទាន Fiber នៅក្នុងមួយថ្ងៃមួយផ្លែឲ្យទៀងទាត់និងដោយមិនខ្វល់ខ្វាយគិតគូរអំពីរបបអាហារទាក់ទងទៅនឹងបរិមាណនៃការទទួលទានអាហារដើម្បីតម្រឹមជាតិកាឡូរីឡើយFiber ការពារប្រឆាំងនឹងអាការៈរោគទឹកនោមផ្អែមនិងជំងឺមេតាបូលិកពាក្យថាជំងឺមេតាបូលិកនេះគឺចង់សំដៅលើកត្តាគ្រោះថ្នាក់ជាច្រើនចំពោះសុខភាពដែលបង្កើនហានិភ័យឲ្យបុគ្គលម្នាក់ៗអាចវិវត្តទៅរកគ្រោះកើតជំងឺបេះដូងជំងឺដាច់សរសៃឈាមក្នុងខួរក្បាលឬជំងឺទឹកនោមផ្អែមដូច្នេះបញ្ជាគ្រោះហានិភ័យនេះដំណោះស្រាយមួយដែលប្រសើរបំផុតនិងគ្មានចំណាយថវិកាច្រើនគឺការទទួលទាន Fiber ជាប្រចាំ Fiber ការពារបេះដូងនិងសរសៃឈាមបេះដូង
អាស៊ីតអូលេស៊ីតក៏មានចំណែកជាអ្នកចាត់ចែងបញ្ចុះនិងដំឡើងអត្រាកូឡេស្តេរ៉ុលទៀតវានឹងទៅបញ្ចុះកូឡេស្តេរ៉ុល LDL មិនល្អហើយវាចេះទៅដំឡើងកម្រិតអត្រាកូឡេស្តេរ៉ុលល្អ HDL ពោលផ្សំនឹងសារធាតុសរសៃដ៏សម្បូរបែបទៀតផ្លែបឺរមានតួនាទីជាអ្នកបញ្ចុះអត្រាកូឡេស្តេរ៉ុលយ៉ាងមានប្រសិទ្ធភាពសូមបញ្ជាក់ថាសារធាតុសរសៃដែលបង្កើនបរិមាណសំណល់លាមកដែលជំរុញឲ្យឆាប់បានបញ្ចេញចោលនៅពេលដែលបន្ទោបង់ជាតិកូឡេស្តេរ៉ុលក៏ចេញអស់ពីខ្លួនទៅតាមនោះដែរជាទិលហេកយ៉ាងច្បាស់ហើយនរណាដែលបានទទួលទានអាហារដែលមានជាតិប៉ូតាស្យូមច្រើនមិនសូវមានអាការៈលើឈាមនិងអាការៈផ្សេងៗទៀតដែលមានពាក់ព័ន្ធទៅនឹងបញ្ហាសម្ពាធឈាមដូចជាវិបត្តិបេះដូងនិងការស្ទះឬដាច់សរសៃឈាមគូក្បាលទេគូបញ្ជាក់ផងដែរថាផ្លែបឺរមួយចំហៀងអាចផ្ដល់ជាតិប៉ូតាស្យូមប្រមាណជា550មីលីក្រាមពោលគឺ 15% លើផ្លែចេកមួយផ្លែទៀតបឺរផ្ដល់ថាមពលនិងប្រឆាំងស្ត្រេសវីតាមីន B5 ឬអាស៊ីតបង់តូតេនិកដ៏សម្បូរបែបនៅក្នុងផ្លែបឺរម៉ាញ៉េស្យូមនិងប៉ូតាស្យូមបូកបញ្ចូលធ្វើឲ្យផ្លែបឺរក្លាយជាអាវុធដ៏ពិសេសសម្រាប់ប្រយុទ្ធប្រឆាំងនឹងអាការៈស្ត្រេសហើយថែមទាំងបានផ្សព្វផ្សាយបញ្ជ្រាបជាថាមពលទៅដល់ខ្លួនប្រាណទៀតផងវីតាមីន B5 មានតួនាទីជាអ្នករំដោះអរម៉ូនដែលសម្រួលទៅដល់ការនាំអុកស៊ីហ្សែនទៅចិញ្ចឹមកោសិកាបេះដូងនិងខួរក្បាលព្រមទាំងអាចជួយកាត់បន្ថយនៅកម្រិតកង្វល់ថប់អារម្មណ៍ចំណែកឯម៉ាញ៉េស្យូមនិងប៉ូតាស្យូមវិញមានសមត្ថភាពធ្វើសកម្មភាពលើជាតិសូឌីយ៉ូមរបស់សរីរាង្គកាយនិងធ្វើឲ្យលេចឡើងនៅការបំផ្លាញជាតិស្ករក្លូកូសទៅជាថាមពលជាតិហ្វូឡាតរបស់ផ្លែបឺរបានធ្វើឲ្យផ្លែឈើមួយមុខនេះក្លាយជាអាហារដ៏ចាំបាច់បំផុតសម្រាប់ស្ត្រីមានផ្ទៃពោះនិងស្ត្រីចង់មានកូគ្រប់រូបជាតិហ្វូឡាតឬក៏អំបិលអាស៊ីតហ្វូឡាតឬក៏វីតាមីន B9 ជាជំនួយការដ៏ពិសេសផ្នែកការពារការបង្កកំណើតកូននិងការកកើតនៃអំព្រាយងកូនព្រមទាំងការលូតលាស់របស់ទារកនៅក្នុងផ្ទៃកុំឲ្យជួបគ្រោះលូតលាស់មិនត្រឹមត្រូវនិងមិនគ្រប់លក្ខណៈឬក៏ប៉ះពាល់ទៅដល់ខួរក្បាលនិងឆ្អឹងខ្នងផ្លែបឺរក៏មិនខុសជាមួយនឹងផ្លែដទៃទៀតដែរដែលមានផ្ទុកច្រើនទៅដោយសារធាតុក្លូតាលីស្យុងឬអង់ទីអុកស៊ីដង់ដូច្នេះផ្លែបឺរគឺរួមចំណែកយ៉ាងខ្លាំងនៅក្នុងការកាត់បន្ថយភាពចាស់នៃកោសិកាដែលបង្កឡើងទៅដោយសារធាតុពុលនៅក្នុងសរីរាង្គកាយមានន័យថាប្រសិនបើអ្នកបរិភោគផ្លែបឺរច្រើនគឺដូចជាបានលេបថ្នាំការពារកុំឲ្យឆាប់ចាស់បែបនេះឯងប៉ុន្តែក្នុងករណីអ្នកមានទទួលទានថ្នាំនិងជំងឺឈាមក្រកកគួរតែពិគ្រោះជាមួយគ្រូពេទ្យសិនមុននឹងទទួលទានផ្លែបឺរដើម្បីកុំឲ្យថ្នាំបាត់បង់ប្រសិទ្ធភាពជាសរុបរួមមកប្រសិនបើយើងចង់ឲ្យសុខភាពយើងល្អនោះយើងគ្រាន់តែទទួលទានផ្លែបឺរមួយចំហៀងក្នុងមួយថ្ងៃគឺគ្រប់គ្រាន់បាត់ទៅហើយខ្ញុំបាទសូមបញ្ចប់ខ្លឹមសារវីដេអូត្រឹមតែប៉ុណ្ណេះហើយក៏សូមខន្តីអភ័យទោសរាល់កំហុសខុសឆ្គងដែលកើតឡើងដោយអចេតនាសូមអរគុណដល់ពុកម៉ែបងប្អូនដែលចំណាយពេលវេលាដ៏មានតម្លៃក្នុងការតាមដានទស្សនាពីដើមរហូតដល់ចប់សូមគោរពជូនពរពុកម៉ែបងប្អូនឲ្យជួបប្រទះទៅនឹងសេចក្តីសុខស្រីចម្រើនទទួលភាពជោគជ័យគ្រប់ការងារភារកិច្ចខណៈពេលនេះចង់ដឹងទេសូមលំអរកាយគ្រប់លាសន្យាជួបគ្នាក្នុងវីដេអូក្រោយ